សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអាទិត្យទី 21 ខែឧសភាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុម៉េតនឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះ លោកសារមនឹងប្រកាសសាលម៉ាន់នៃប្រទេសអារ៉ាប៊ីសាអូឌីតចុះហត្ថលេខាលើកិច្ចព្រមព្រៀងខាងការពារប្រទេសមានទឹកប្រាក់រាប់រយពាន់លានដុល្លារលោកទីលសិនបានលើកថាកិច្ចព្រមព្រៀងលក់អាវុធអាមេរិកអោយប្រទេសអារ៉ាប៊ីសាអូឌីតមានន័យថាជាការទប់ទល់នឹងឥទ្ធិពលអ៊ីរ៉ង់ពួករដ្ឋអ៊ីស្លាមសម្លាប់ពួកអ្នកស្រុកនិងពួកអ្នកប្រឆាំងពួកស៊ីអាឌីសក្នុងប៉ែកខាងកើតនៃប្រទេសសេរី នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីលោកកឹមសុខាថាគណៈបកសង្គ្រោះជាតិនឹងផ្តល់ថវិកា 1 លានដុល្លារដល់គុំសង្កាត់បើគណៈបកនេះដឹកនាំរដ្ឋាភិបាលដោយមានជំនឿថាខ្លួនឯងឈ្នះគណៈបកកាន់អំណាចមិនហែកក្បួនឃោសនាធំដុំនោះទេនិងសេចក្តីរាយការណ៍អំពីគណៈបកហ៊ុនស៊ីមផិតមិនធ្វើយុទ្ធនាការឃោសនាបោះឆ្នោតលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតសូមអញ្ជើញលោកសុមេតបាទអរគុណកាលពីថ្ងៃសៅរ៍ ប្រជាសាលម៉ាន់បិនអាប់ឌុលឡាហ្ស៊ីសនៃប្រទេសអារ៉ាប៊ីសាអូឌីតនិងលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយមានទឹកប្រាក់ជិត110លានដុល្លារដើម្បីបង្កើនសមត្ថភាពយោធានៃប្រទេសអារ៉ាប៊ីសាអូឌីតកិច្ចព្រមព្រៀងគ្នាខាងកិច្ចការពារប្រទេសនេះ ដែលចូលជាធរមានជាបន្ទាន់ជាកិច្ចព្រមព្រៀងមួយក្នុងបណ្ដាកិច្ចព្រមព្រៀងមួយចំនួនដែលប្រទេសទាំងពីរបានចុះហត្ថលេខាដើម្បីពង្រឹងភាពដៃគូខាងយុទ្ធសាស្ត្រនិងខាងសេដ្ឋកិច្ចដោយមានរួមបញ្ចូលទាំងកិច្ចព្រមព្រៀងទី2ខាងកិច្ចការពារប្រទេសដែលមានជម្រើសមានទឹកប្រាក់រហូតដល់ 350,000 ដុល្លារក្នុងរយៈពេល10ឆ្នាំខាងមុខនៅពេលជួបជាមួយប្រអម្ចាស់រាជទេយ្យ Muhammad bin Nayef នៅអែសន្តាគមមួយក្នុងទីក្រុងរយ៉ាត់លោកត្រឹមបានលើកថាថ្ងៃនេះជិតថ្ងៃល្អប្រសើរណាស់ការងារការងារការងារដោយលោកបានថ្លែងយោងដល់ឱកាសបង្កើតការងារដែលកិច្ចព្រមទាំងនេះផ្តល់ឲ្យសិទ្ធិវិមានបានលើកនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីពេលមុននេះថាកិច្ចព្រមព្រៀងខាងការការពារប្រទេសនឹងបង្កើតឱកាសថ្មីៗសម្រាប់ក្រុមហ៊ុនសហរដ្ឋអាមេរិកនៅក្នុងភូមិភាកមជ្ឈិមបូព៌ានិងគាំទ្រការងារថ្មីៗរាប់ម៉ឺននៅក្នុងឧស្ស
អលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ14របស់ VOA ពីរដ្ឋធានី Washington លោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បាននិយាយថាកិច្ចព្រមព្រៀងខាងគ្រឿងអាវុធមានទឹកប្រាក់ 100,000 ដុល្លារ ដែលបានត្រូវចុះលិខិតការពីថ្ងៃសៅរវាងប្រទេសអារ៉ាប៊ីសាអូឌីតនិងសហរដ្ឋអាមេរិកមានន័យថាជាការទប់ទល់នឹងឥទ្ធិពលអាក្រក់របស់ប្រទេសអ៊ីរ៉ង់នៅក្នុងតំបន់នោះថ្លែងនៅក្នុងសន្និសីទកិច្ចសហរួមគ្នាមួយនៅក្នុងទីក្រុងរយ៉ាតកាលពីថ្ងៃសៅជាមួយសមាភិកអារ៉ាប៊ីសាអូឌីតរបស់លោកគឺលោករដ្ឋមន្ត្រីការបរទេសអាដែលអាជូបែលោកធីលសិនបាននិយាយថាកិច្ចចប់ ខាងកិច្ចការភាពប្រទេសនេះមានន័យសម្រាប់ជួយដល់សន្តិសុខក្នុងរយៈពេលយូររបស់ប្រទេសអារ៉ាប៊ីសាអូឌីតនិងតំបន់ឈូងសមុទ្រប៉ែកទាំងមូលលោកធីលសិនបានថ្លែងថាកិច្ចព្រមព្រៀងនេះបានត្រូវចុះហត្ថលេខានៅចំពោះមុខអធិបតេយ្យអាក្រក់របស់ប្រទេសអ៊ីរ៉ង់និងការគម្រាមកំហែងទាក់ទងនឹងអ៊ីរ៉ង់ដែលមាននៅគ្រប់ខាងទាំងអស់នៃព្រំដែនរបស់ប្រទេសអារ៉ាប៊ីសាអូឌីត របាយការណ៍ពីផ្នែកខាងជើងនៃប្រទេសសេរីនិយាយថាពួកជ្រុលនិយមរដ្ឋអ៊ីស្លាមបានប្រហារជីវិតជនស៊ីវិល 19 នាក់
ពួកមន្ត្រីសហរដ្ឋអាមេរិកក៏ប៉ុន្តែអង្គការស៊ីរៀនអូបសឺវ៉េតរីហ្វរហ្យូមិនរ៉ៃតស៍ដែលខ្លាំមើការប្រយុទ្ធជនប្រឆាំងនឹងពួកជីហាឌីសក៏ត្រូវដោយសហរដ្ឋអាមេរិកមានសេចក្តីល្អិតល្អន់តែបន្តិចបន្តួចហើយគ្មានអត្ថាធិប្បាយអំពីការសម្លាប់ពួកជនទាំងនេះកាលពីថ្ងៃសៅរ៍ពីសំណាក់ពួកមន្ត្រីសហរដ្ឋអាមេរិកក៏ប៉ុន្តែអង្គការស៊ីរៀនអូបសឺវ៉េតរីហ្វរហ្យូមិនរ៉ៃតស៍ដែលខ្លាំ
VOA. Rot Anya Iran Yita. No build a patchum load of put rot Islam just Tom Toy. How put me? No tie. But bong, let late time kid clumpetisery, numpetera. Put rot Islam, call pink pet, look at look but talk crook back young. They put beer at look ban. Crumpetsa junk book, tank stock laka, numpetera. Ban ye, necron secretary can wake up with bill, too much money ta. Gas at sojum like put some magic, rot Islam. ត្រូវចាប់ខ្លួនលោកពួករដ្ឋអញ្ញាបង្ហាញថាពួករដ្ឋអ៊ីស្លាមបានបញ្ជូនទំនិញទៅលោកក្នុងទីផ្សារអ៊ីរ៉ាក់ក្នុងសក្តិសង្គមឲ្យបានកំរៃឆាប់ៗដើម្បីបន្តធ្វើកិច្ចប្រតិបត្តិការយោធារបស់ពួកវាតទៅទៀតមានមនុស្សយ៉ាងស្លេកណាស់160សិបមួយនាក់ដែលភាគច្រើនជាពួកទាហានក្នុងកងទ័ពជាតិលីប៊ីរបស់បារ៉ោះមានអំណាចខ្លាំងគឺឧត្តមសេនីយ៍ខាលីហ្វាហាហ្វតា បានត្រូវសម្រាប់ការពិធីសុខនៅក្នុងការវាប្រហារមួយលើមូលដ្ឋានមួយនៅកងទ័ពអាកាសក្នុងប៉ែកខាងត្បូងនៃប្រទេសលីប៊ីនេះបើតាមការប្រាប់ឲ្យដឹងដោយអ្នកនាំពាក្យរបស់ក្រុមជីវពលនេះអ្នកនាំពាក្យរូបនេះគឺលោកអាហ្មាត់អាល់មីសម៉ារីបាននិយាយប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP ថាការវាប្រហារលើមូលដ្ឋានកងទ័ពអាកាសប្រាក់អាសាទីបានត្រូវធ្វើឡើងដោយពួកជីវពលមួយស្មោះត្រង់ ជាមួយរដ្ឋាភិបាលនៃកិច្ចព្រមព្រៀងជាតិហៅកាត់ថា RNA នៅក្នុងទីក្រុងទ្រីប៉ូលីគ្រប់គ្រងដោយអង្គការសហប្រជាជាតិលោកអាល់មីសម៉ារីបាននិយាយថាពួកទាហានបានវិលត្រឡប់មកពីការធ្វើព្យុហយុទ្ធាយុទ្ធមួយពួកគេគ្មានអាវុធទេទាហានភាគច្រើនបានត្រូវប្រហារជីវិត គណៈបកសង្គ្រោះជាតិគឺលោកកឹមសុខាកាលពីថ្ងៃសៅរ៍បានប្រកាសថាប្រសិនបើគណៈបករបស់លោកឈ្នះឆ្នោតនៅឆ្នាំ2018លោកនឹងលុបក្រសួងអភិវឌ្ឍជនបទចោលនិងផ្ដល់ថវិកាជាបន្តបន្ទាប់រហូតដល់1លានដុល្លារទៅឲ្យឃុំសង្កាត់ដើម្បីអភិវឌ្ឍភូមិឃុំដោយខ្លួនឯងអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចចំអកថាការលើកឡើងរបស់លោកកឹមសុខាគឺជាការសន្យាដែលមិនអាចទៅរួចកញ្ញាកាន់វិជ្ជការនៃ VOA រីការឹងនេះពីរាជធានីភ្នំពេញដោយតទៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតថ្ងៃដំបូងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានប្រកាសប្រាប់អ្នកគាំទ្រជាច្រើនពាន់អ្នករបស់ខ្លួនថានឹងលុបចោលក្រសួងអភិវឌ្ឍជនបទនិងបន្ថែមថវិកាជាតិក្នុងមួយឃុំឲ្យដល់1លានដុល្លារប្រសិនបើបកខ្លួនជាប់ឆ្នោត មុនការដង្ហែក្បួនឃោសនាក្នុងរយៈធានីភ្នំពេញលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបានរៀបរាប់ពីគោលនយោបាយអាទិភាពទាំង5ចំណុចរបស់បកដោយរំពឹងថាខ្លួននឹងជាប់ឆ្នោតដឹកនាំប្រទេសនាឆ្នាំ2018ខាងមុខថ្លែងទៅកាន់អ្នកគាំទ្រដល់កំពុងឈរចាំត្រៀបត្រាដើម្បីហែក្បួនលោកកឹមសុខាលើកឡើងថាគោលនយោបាយដែលនឹងផ្ដល់កញ្ចប់ថវិកាចំនួន50ម៉ឺនដុល្លារទៅតាមឃុំនីមួយៗក្នុងមួយឆ្នាំនឹងត្រូវដំឡើងរហូតដល់1លានដុ
ញ្ចប់ថវិកាជាតិដើម្បីអភិវឌ្ឍឃុំសង្កាត់នីមួយៗដែលយងលើថវិកាជាតិដែលកម្ពុជាកំពុងតែមានថវិកាជាតិបច្ចុប្បន្ននេះមានប្រហែលជា5000លានដុល្លារក្នុងមួយឆ្នាំ
ដោយឆ្នាំ5,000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 
លោកកឹមសុខាបន្ថែមថាគោលនយោបាយដែលនឹងផ្ដល់កញ្ចប់ថាវិការចំនួន 50,000 ដុល្លារទៅតាមឃុំនីមួយៗក្នុងមួយឆ្នាំនឹងផ្ដល់ឲ្យឃុំសង្កាត់នីមួយៗអភិវឌ្ឍភូមិឃុំដោយខ្លួនឯងដោយមិនចាំបាច់មានក្រសួងអភិវឌ្ឍជនបទក្នុងការអភិវឌ្ឍក្នុងឃុំសង្កាត់ហេដ្ឋារចនាសម្ព័ន្ធផ្លូវលំឬបន្លាយទឹកជាដើមនោះគឺថាវិការជាតិកន្លះលានដុល្លារនឹងផ្ដល់ឲ្យក្រុមប្រឹក្សាឃុំសង្កាត់ ធ្វើដោយខ្លួនឯងមិនតែហ៊ានទទួលធ្វើទេបងប្អូនបើយើងទទួលធ្វើបានទុកក្រសួងអភិវឌ្ឍជនបទតែហើយនៅចូលទេនោះចោលគណៈបកនយោបាយនានាក្នុងប្រទេសកម្ពុជាបានបើកយុទ្ធនាការឃោសនាបោះឆ្នោតថ្ងៃទី1នៃការឃោសនារយៈពេល14ថ្ងៃមុនការបោះឆ្នោតឃុំសង្កាត់ដែលនឹងរៀបចំឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខ គណៈបកសង្គ្រោះជាតិនៅព្រឹកថ្ងៃសៅរ៍នេះបានបើកយុទ្ធនាការដង្ហែនឹងឃោសនាការបោះឆ្នោតទ្រង់ទ្រាយធំក្នុងថ្ងៃឃោសនាដំបូងក្នុងរាជធានីភ្នំពេញដោយមានអ្នកចូលរួមជាច្រើនពាន់នាក់ខណៈដែលគណៈបកកាន់អំណាចរបស់លោកហ៊ុនសែនជ្រើសយកការជួបជុំនៅកោះពេជ្រដោយលោកសុកអេសាននាយនាំពាក្យគណៈបកប្រជាជនកម្ពុជាប្រាប់ VOA ថាការលើកឡើងរបស់លោកកឹមសុខាគឺជាការសន្យាដែលមិនអាចសម្រេចបាន ការលើកឡើងរបស់គាត់នេះជាការកម្លាចិត្តរបស់សមាជិកសមាជិកការរបស់គាត់ហើយចំពោះថាវិការដែលថាឲ្យមកឃុំមកលៀនដុល្លារពីមុនហាសិបម៉ឺនឥឡូវនេះវាឡើងដល់មកលៀនហើយប្រហែលជានៅត្រាស់ខែទៀតឬមួយក៏ដល់បោះឆ្នោតជឿតាមតំណាងរាស្ត្រឆ្នាំ2018នេះប្រហែលជាឡើងពីលៀនឬបីលៀនមកឃុំហើយចឹងវាស្រួលឡើងមកនឹងវាស្រួលបាទក៏ប៉ុន្តែអាចធ្វើនឹងវាមិនស្រួលដូចថាទេ គោលនយោបាយអធិភាពប្រាំចំណុចរបស់គណៈបកសង្គ្រោះជាតិដែលបានផ្សាយជាសាធារណៈសម្រាប់ការបោះឆ្នោតឃុំសង្កាត់អាណត្តិ 4 ឆ្នាំ 2017 មានដូចជាការពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋដោយផ្ដល់ឱកាសនិងលើកទឹកចិត្តប្រជាពលរដ្ឋការបង្កើតសហគមន៍ផ្ដល់យោបល់វាតម្លៃនិងចូលរួមធ្វើសេចក្តីសម្រេចនានាក្នុងឃុំសង្កាត់ ការលើកកម្ពស់ជីវភាពប្រជាពលរដ្ឋតាមរយៈការអភិវឌ្ឍដោយការពារកម្មសិទ្ធិដីធ្លីស្របច្បាប់របស់ប្រជាពលរដ្ឋនិងមិនចោទហត្ថលេខាលើការវិនិយោគឬសម្បត្តិណាដែលប៉ះពាល់ដល់ផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋការផ្តល់សេវាសាធារណៈឬលិខិតស្នាមផ្សេងៗដោយមិនរើសអើងដោយស្អាតស្អំនិងទាន់ពេលការការពារសន្តិសុខដោយពង្រឹងប្រសិទ្ធភាពនិងលើកកម្ពស់ការងារនគរបាលដើម្បីឃុំសង្កាត់ប្រកបដោយសុវត្ថិភាពគ្មានគ្រឿងញៀននិងគ្ម
phiệp. Rê ca phía rạch thân lý phân nông bình, nên khu nhóm cần vật chứa cá, VOA. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ Để tại miền đất nôm cana pạ ni ni dây thả cana pạ khlu nâng chneh ca bọt chnau chrưa rưu krom praksa khom sang kát nia pil khang mok ni. Lục hồ rạc smay nai VOA rì ca rừng ni pi rì chani phnom pinh đôi tò tử. Krom nai kòm trô cana pạ prachi chun Campuchia rop bòn nia bàn mok pramo prom khani nơi mà chạm mặt đô lkoh pích nơi prak thangai sáng ni đà chỉ thangai đâm bông nai dư tên ca khu sna bọt chnau chrưa rưu krom praksa khom sang kát. อนุประธานคณะปะประชาชนกัมพูชาลูกชายชมบานปรับกรมในกองตรวจบกคณะปะในขนงกาจุบจุ่มในไอ้มาเช่ามาดูปฏิกิริยาการก่อปิดท้าคณะปะการอำนาจในบรรทออชเนี่ยดังใบกรุบกรองคุมสังกัดบรรทออติดโดยให้คณะปะการอำนาจมีนโกลนโยบายได้ใช้ตอบตนนังดมเรือการะบบประชาปรัฐเปียป้อนนังกาลึกสตัวชีวิตเพียบรุ่นนั้นนังกากาปีไอ้กับเพียบเจ็ดนังโปรณะเพียบตักใด ลูกชายชมอนุประธานคณะปะประชาชนกัมพูชาแถลงท่าลูกบรรทายท้าคณะปะประชาชนกัมพูชาบ้านบังเกิดเอาเมียนกาอภิวัตกรุปิไซฮาวคณะปะนี้
miền thôn thiên mà nước đại miền sầm tập thiệp nâng bắt vì sao càng nghe cục cơ đoàn bay được nòng không sừng cát lục bản to thái cả nạn bạ bồi trì Campuchia miền ca sa mạc kia tây khnông bạ bị lừa đảo cấm đại thui cả nạn bạ ni khăng nâng chiến tới từ tù ban chế chủng nè yu tân ca khô sna bò chân nát chưa được cầm bực sa không sừng cát nâng thưa lái khnông rịa pê đập buôn thay môn ca bò chân nát đại nâng riệp chầm láng nâng thay thịt buôn khai mỹ thuận nai chân nam bị bòn đắp rầm pì miền cả nạn bạ ni dục bài chủng nuôn đắp pì ban cho chấm mua bực cuột bực chế khnông ca bò chân nát กรมประชาคมสังกัดนี้นี้บ่ตามการบัญชีประบอบคณะกรรมการจิตเรียบจอมการบอชนาทมีนตายคณะปะประชาชนกัมพูชีนั่นคณะปะสังครุเชตเตบานดาไปกระจุนในกรุ๊ปคมสังกัดเตียงมวยป้อนประมวยรอยสายสับประมวยรีไอคณะปะดอเตจิตคือมีนโดยชีคณะปะฟุนซินเปจคณะปะขมายรูปรวมจิตนั่นคณะปะสมบกขมมสังกุมประชาธิปไตยจิตดามบานดาไปกระจุนดาวจนล้อจนล้อ ក្នុងយុទ្ធនាការឃោសនារបស់ខ្លួនគណៈបកប្រជាជនកម្ពុជាបានធ្វើការហាយក្បួនឃោសនាគោលនយោបាយរបស់ខ្លួនទៅកាន់អ្នកបោះឆ្នោតនៅរាជធានីនោះទេគណៈបកដែលគ្រប់គ្រងប្រទេសកម្ពុជាជិត40ឆ្នាំមកនេះបានដាក់ចេញកម្មវិធីគោលនយោបាយដែលមានចំនួនដល់3ចំណុចដើម្បីទាញការគាំទ្រពីអ្នកបោះឆ្នោតយោងតាមគោលនយោបាយរបស់គណៈបកកណ្ដាលណាស់ដែលផ្សាយតាមគេហទំព័ររបស់គណៈបកឲ្យដឹងថា ចំណុចសំខាន់នៃគោលនយោបាយទាំងនោះរួមមានប្រជាកសិករទទួលបានការគ្រប់គ្រងពីរដ្ឋដើម្បីធានាការបង្កើនផលិតកម្មនិងការរកទីផ្សារសម្រាប់លក់កសិផលដោយមានតម្លៃសមរម្យប្រជាជនគ្មានដីឬខ្វះដីនិងទទួលបានដីសម្រាប់សង់លំនៅឋាននិងបង្កបង្កើនផលតាមរយៈការអនុវត្តកម្មវិធីសម្បត្តិដីសង្គមកិច្ចប្រជាជនគ្រប់រូបទទួលបានសេវាពិនិត្យនិងព្យាបាលជំងឺកាន់តែប្រសើរតាមមណ្ឌលសុខភាពនិងមន្ទីរពេទ្យរបស់រដ្ឋប្រជាជនក្រីក្រ នឹងអ្នកខ្វះលទ្ធភាពទទួលបានសេវាពិនិត្យនិងព្យាបាលជំងឺដោយឥតគិតថ្លៃនៅតាមមណ្ឌលសុខភាពនិងតាមមន្ទីរពេទ្យរដ្ឋគណៈបកកសាងឃុំសង្កាត់ជាប់ព្រំដែនជាមួយប្រទេសជិតខាងជាឃុំសង្កាត់ប្រកបដោយសន្តិភាពក្រុមអ្នកគាំទ្រគណៈបកកណ្ដាលអំណាចផ្ដល់ការយល់ឃើញខុសៗគ្នាចំពោះលទ្ធភាពនៃការឈ្នះការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នេះលោកវ៉ាតសុភីប វ័យ37ឆ្នាំមកពីខេត្តរិស័យកែវរាជធានីភ្នំពេញបានប្រាប់ VOA នាថ្ងៃសៅរ៍នេះថាការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ធ្វើឡើងដោយបកប្រជាជនកម្ពុជានិងនាំជោគជ័យមកដល់គណៈបកនេះ តាមជាស្ដែងឃើញជាស្ដែងគេថាគាត់កសាងតាមផ្លូវតាមអីចឹងណាឃើញមើលជាស្ដែងហ្នឹងហើយផ្លូវជាតឡារីនេះគាត់ចេះទាំងសពបែបសពយ៉ាងអញ្ចឹងណាតែសង្ឃឹមថាសង្ឃឹមថាជាឈ្នះអ្នកស្រីសឹមនេះវ័យ60ឆ្នាំអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាម្នាក់ទៀតនិយាយថាមើលតែឃើញគាត់ជួយធ្វើផ្លូវធ្វើអីយ៉ាងដែរណាខាងចៃសង្កាត់ហ្នឹងណាចាដោយឡែកអ្នកស្រីអឿស្រីនាងវ័យ46ឆ្នាំអ្នកលក់ដ
khăn trong buộc protein Campuchia, bước cá bò chân nọt nít nâng nó mấy miên cá phát đồ, mấy được nóm nơi khống sừng cạt. Nẹ xây mần ách bên chạm VOA đăng thà nẹ xây, nâng bò chân nọt oi kỳ nạ bạc nà nụ tế, tại nẹ xây trong miên cá phát đồ, và đặc biệt bọc được nóm khăn khống sừng cạt, đảm bấy chui xa chi vừa phía bà chí bò rọt khám ai, đại là cũng bông rùa nơi khăn sửa thà nạp phía lùm bá lùm bần. Trong mắn phát đồ ổn, vui chúng trong là bà tế chết chứa ngồi việc chung hờ nó ổn, chà, không bao nhiêu mình វាពិបាកពេកឥឡូវសុខខ្មែរវាបាក់ច្រើនណាស់គូប្រជែងខ្លាំងខ្លារបស់គណៈបកកណ្ដាលអំណាចត្រូវគេដឹងថាជាគណៈបកសង្គ្រោះជាតិគណៈបកដែលកើតចេញពីការចុះរបាច់បញ្ចូលគ្នារវាងគណៈបកសំរងស៊ីរបស់លោកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សរបស់លោកកឹមសុខានេះបានធ្វើគណៈបកកណ្ដាលអំណាចបាត់បង់ 22កៅអីនៅសភាជាតិក្នុងការបោះឆ្នោតជាតិនាឆ្នាំ2013អ្នកសិក្សាស្រាវជ្រាវកិច្ចអភិវឌ្ឍសង្គមលោកមីនីថ្លែងថាគណៈបកធំៗពីរដែលមានអាសនៈនៅរដ្ឋសភានេះ មិនទាន់អាចបង្ហាញពីសក្តានុពលនៃការឈ្នះការបោះឆ្នោតភ្លុកទឹកភ្លុកដីបានទេដោយសារបាក់ទាំងពីរនេះមានហានិភ័យរៀងៗខ្លួនសម្រាប់ការគៀងគក់ម្ចាស់ឆ្នោតលោកនិយាយថាគណៈបកប្រជាជនកម្ពុជាអត់មានអ្វីថ្មីសម្រាប់ការឃោសនាហើយជារឿយៗប្រើការគម្រាមកំហែងរីឯគណៈបកសង្គ្រោះជាតិវិញបានរងការកេងចំណេញខាងនយោបាយពីគណៈបកតូចៗដែលបានវាយប្រហារលើរដ្ឋាភិបាលដោយសេរីក្នុងពេលគណៈបកប្រឆាំងរងគំនាបដោយបញ្ហាប្រឈមនានា ដោយជិការរៀបចំរចនាសម្ព័ន្ធដឹកនាំគណៈបកជាដើមយ៉ាងណាក៏ដោយនៅថ្ងៃសៅរ៍នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាអំពាវនាវដល់ប្រជាពលរដ្ឋឲ្យបោះឆ្នោតគាំទ្រគណៈបករបស់លោកលោកថ្លែងក្នុងន័យដើមថារយៈពេល 36 ឆ្នាំមកនេះគណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសពុះពៀនជ័យជំនះនៅឧបសគ្គនឹងការលំបាករាប់ម៉ឺនចម្ពោះសម្រាប់បានសមិទ្ធផលធំធំជាប្រវត្តិសាស្ត្រយ៉ាងច្រើនដែលបាននាំប្រទេសជាតិឲ្យចេញផុតពីស្រមោលនៃអតីតកាលដ៏ខ្មៅងងឹតនិងឈឺចាប់បំផុតមកកាន់សម័យកាលថ្លៃថ្លាដែលពុះពេញដោយក្តីសង្ឃឹមរាយការណ៍ពីរាជធានីភ្នំពេញ
Khmer Hol Resmay VOA. Khi cân nặng bạc bạc chiếc chôn Campuchia nâng cân nặng bạc xong cửa chiếc đại bàn bạc dứt tên nha các khu sản áp bọc nào trung trí thông khả nông rịt tên nịp nông bình cả vì tháng ngày sáng này. Môn trái cân nặng bạc ác áng thả. Cân nặng bạc phun xin bạch đại thlop chiếc cân nặng bạc cả năm nay nốt bàn xong rách bạc dứt tên nha các trung trí thông rô bọc luôn nơi khả nông khát công phung chám chung nụ huynh. Lúc ớt sư thuyết này VOA rây cả rừng nịp bì tên nịp nông bình đối tỏ từ. Cân nặng bạc rịt chiếc nông phun xin bạch. ពលមេនគម្រោងធ្វើយន្តការឃោសនាបោះឆ្នោតត្រង់ត្រីធំនៅក្នុងរាជធានីភ្នំពេញនោះទេសម្រាប់ការបោះឆ្នោតឃុំសង្កាត់ក្នុងឆ្នាំ2017នេះគណៈបកក្រុងចំណាយពេលវេលានិងថាវិការទៅធ្វើការឃោសនានៅតាមបណ្ដាខេត្តជាទីដែលគណៈបកជឿថាមានអ្នកស្រឡាញ់រាជធានីយមច្រើននេះបើតាមការអះអាងរបស់មន្ត្រីជាន់ខ្ពស់គណៈបកហ៊ុនស៊ុនពេជ្រលោកញ៉េប៊ុនជិនអនុប្រធាននិងជាអ្នកនាំពាក្យគណៈបកហ៊ុនស៊ុនពេជ្របានប្រាប់ VOA ថា គណៈបកលោកបានបើកយុទ្ធនាការឃោសនាបោះឆ្នោតនៅក្នុងខេត្តកំពង់ចាមក្រុមបរិយាវត្តមានរបស់សម្ដេចក្រមព្រះប្រធានគណៈបកដោយមានអ្នកចូលរួមប្រមាណ700នាក់លោកបន្តថានៅអំឡុងពេលយុទ្ធនាការដែលមានរយៈពេល14ថ្ងៃនេះគណៈបករាជនិយមនឹងផ្ដោតការឃោសនារបស់ខ្លួននៅតាមបណ្ដាខេត្តនិងទីជនបទចំណែកនៅក្នុងរាជធានីភ្នំពេញគណៈបកនឹងទុកលទ្ធភាពឲ្យមន្ត្រីនៅតាមសង្កាត់រៀបចំដោយខ្លួនឯង យើងអត់មានគម្រោងហែក្បួនអីទេនៅក្នុងជាគោលការណ៍របស់គណៈបកអនុម័ងប៉ុន្តែយើងបើកភាពទូលំទូលាយជូនដល់ក្រុមប្រឹក្សាសង្កាត់ដែលនៅព្រំពេញហ្នឹងបើលោកចង់ហែយើងសូមឲ្យគាត់ទៅអនុវត្តតាមគោលការណ៍របស់កោជបោឲ្យនឹងអាជ្ញាធរទៅហើយយើងជួយឧបត្ថម្ភគាត់ទៅតាមដែរអ្វីដែលគាត់ចង់ហែយុទ្ធនាការឃោសនារោគសម្លេងឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ក្នុងឆ្នាំ 2017នេះបានចាប់ផ្ដើមការពីថ្ងៃសៅរ៍គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានរៀបចំបើកយុទ្ធនាការនេះនៅក្នុងរាជធានីភ្នំពេញដោយមានអ្នកចូលរួមជាច្រើនពាន់នាក់ច្បាប់បោះឆ្នោតថ្មីបានកំណត់ឲ្យគណៈបកនយោបាយមួយអាចហែកក្បួនឃោសនាតែពីរដងប៉ុណ្ណោះក្នុងរយៈពេលយុទ្ធនាការឃោសនាបោះឆ្នោតដល់4ថ្ងៃគឺនៅថ្ងៃបើកយុទ្ធនាការឃោសនានិងនៅថ្ងៃបិទយុទ្ធនាការឃោសនាបោះឆ្នោតសម្រាប់ការបោះឆ្នោត
មុខអ្នកនាំពាក្យគណៈបកហ៊ុនស៊ុនពេជ្រលោកញ៉េប៊ុនចិនបានឲ្យដឹងដែរថាមូលហេតុដែលគណៈបកពុំមានរៀបចំការឃោសនាទ្រង់ទ្រាយធំនៅក្នុងរាជធានីភ្នំពេញដោយសារតែគណៈបកពុំមានបេក្ខជនគ្រប់គ្រាន់សម្រាប់ប្រគល់ប្រជែងនៅគ្រប់សង្កាត់និងមានថវិកាមិនគ្រប់គ្រាន់លោកថាគណៈបកចង់ប្រើប្រាស់ថវិកានិងពេលវេលាសម្រាប់ឃោសនានៅតាមបណ្ដាខេត្តដែលគណៈបកសង្ឃឹមថាមានអ្នកគាំទ្រច្រើនខេត្តមួយចំនួនដូចជាព្រៃវែងកំពង់ចាមត្បូងឃ្មុំបាត់ដំបងបទីមានជ័យសៀមរាបឯនេះគឺតែកលុងវិជានិយមទាំងអស់បើប្រៀបធៀបទៅនឹងរាជធានីភ្នំពេញមិនចាញ់រាជធានីភ្នំពេញមានតែលើពីព្រោះរាជធានីភ្នំពេញគាត់មានការយល់ដឹងច្រើនណាគាត់ទៅតាមនេះទៅតាមមនុស្សចេតនាមកប៉ុន្តែនៅតាមជនបទប្រជាពលរដ្ឋដែលរស់នៅក្នុងសុខដុមរមនាក្នុងរាជក្នុងរាជការរាជាណាចក្រនោះពីចំនួនប្រកោណាមកឥឡូវនឹងគឺនៅសាសនាសណៃកំប្រាគណៈបកមួយគណៈបកហ្វានពេដែលដឹកនាំនៅសណៃកំប្រានឹងគឺអាចនឹងរោគមជ្ឈបាយជូនដល់ប្រជាពលរដ្ឋឲ្យរួបឲ្យរស់រន់ដែលមានបានដោយសម័យសង្គមរាជនិយមអញ្ចឹងលោកមាសនីអ្នកស្រាវជ្រាវនឹងជាអ្នកវិភាគនយោបាយនៅកម្ពុជាមានប្រសាសន៍ថាការដែលគណៈបកហ្វុនស៊ុនពេជ្រមិនឃោសនានៅក្នុងរាជធានីភ្នំពេញអាចមកពីគណៈបកដឹងថាខ្លួនបាត់បង់ការគ្រប់គ្រងពីប្រជាពលរដ្ឋនៅក្នុងទីក្រុងលោកបន្តថាដោយសារតែមានការបែកបាក់នៅក្នុងចំណោមថ្នាក់ដឹកនាំរបស់ខ្លួននោះគណៈបកហ្វុនស៊ុនពេជ្រក៏អាចនឹងពិបាកក្នុងការរកសម្លេងគ្រប់គ្រងពីប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តផងដែរហើយទីទៀតការក្រំតែយកគោលនយោបាយទៅនិយាយឲ្យទៅជៀសឲ្យវិលទៅរអិយនិយមនោះអាចខ្ញុំគិតថាមិនខុសអីពីគណៈបកប្រជាជនដែលចេះតែប្រមអមនុស្សមើលទៅ7អ្នកតារាដែលមនុស្សភាគច្រើនកើតមិនទាន់7អ្នកតារាផងក៏មានហើយក៏មិនដឹងថា7អ្នកតារាទៀតស្អីដែរអញ្ចឹងទៅទីប្រៃគឺបបាក់ទីយើងវិញក្នុងការបោះឆ្នោតអាណត្តិទី1ឆ្នាំ1993គណៈបកហ្វុនស៊ុនពេជ្របានឈ្នះឆ្នោតនិងបានដឹកនាំរដ្ឋាភិបាលរួមគ្នាជាមួយនឹងគណៈបកប្រជាជនកម្ពុជាបន្ទាប់ពីគណៈបកប្រជាជនពំប្រំទទួលយកលទ្ធផលបោះឆ្នោតដែលរៀបចំដោយអង្គការសហប្រជាជាតិការបោះឆ្នោតអាណត្តិទី2ក្នុងឆ្នាំ1998គណៈបកហ្វុនស៊ុនពេជ្របានចាញ់ឆ្នោតគណៈបកប្រជាជននិងបន្តបាត់បង់សម្លេងគ្រប់គ្រងរហូតពុំទទួលបានអាសនៈតរទេសោះនៅក្នុងរដ្ឋសភាសម្រាប់ការបោះឆ្នោតជាតិកាលពីឆ្នាំ2013កន្លងទៅរាជការពីរាជធានីភ្នំពេញខ្ញុំអសធឿន VOA អ
ស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតបាទអរគុណប៉ុន្មានសប្តាហ៍បន្ទាប់ពីប្រជារាស្ត្របោះឆ្នោតជ្រើសរើសអភិបាលក្រុងចាកាតាថ្មីដែលយុទ្ធនាការឃោសនារបស់លោកប្រកបប្រកាសឲ្យសាសនាអ៊ីស្លាមគ្រប់ដណ្ដប់នយោបាយនិងសង្គមនោះមានដឹកនាំអង្គការសាសនាអ៊ីស្លាមដ៏ធំបំផុតក្នុងពិភពលោកបានចេញមកអំពាវនាវឲ្យប្រជារាស្ត្រឲ្យតម្លៃទៅលើសេរីភាពសាសនាការស្ដារនេះជាទៅដល់មនុស្សរាប់ពាន់នាក់ដែលជាតំណាងនៃជនជាតិភាគតិចនឹងកាន់សាសនាចម្រុះដែលបានចូលរួមក្នុងកិច្ចពិភាក្សាអន្តរសាសនាមួយរៀបចំឡើងដោយសម្ព័ន្ធអារិកសូរូបាយូកាលពីថ្ងៃប្រហោះនៅក្នុងទីក្រុងធំទី2នៃប្រទេសឥណ្ឌូនេស៊ីបន្ទាប់ពីទីក្រុងយ៉ាកាតាក្រសួងការបរទេសអាមេរិកបានឲ្យដឹងថាការប៉ះទង្គិចគ្នានៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនក្នុងសប្តាហ៍នេះដែលបុគ្គលិកសន្តិសុខទូគីបានវាយប្រហារទៅលើបាតុករគឺជាភាពចលាចលយ៉ាងខ្លាំងសេចក្តីថ្លែងការណ៍មួយរបស់ក្រសួងការបរទេសការពិភាក្សាបានសន្យាថានឹងបើកធ្វើការស៊ើបអង្កេតដ៏ម៉ត់ចត់មួយទៅលើអ្នកដែលត្រូវទទួលខុសត្រូវលើរឿងនេះលោកថមសាន់ណានអនុរដ្ឋមន្ត្រីស្តីទីនៃក្រសួងការបរទេសអាមេរិកបានជួបការពិភាក្សាពុតជាមួយឯកអគ្គរដ្ឋទូតទូគីសេកដេកគីលីសដើម្បីពិភាក្សាអំពីបញ្ហានេះសេចក្តីថ្លែងការណ៍នោះក៏បានឲ្យដឹងដែរថាក្រសួងការបរទេសបានលើកឡើងពីកង្វល់អំពីហេតុការណ៍ទាំងនោះក្នុងកម្រិតខ្ពស់បំផុតការប៉ះទង្គិចគ្នាបានផ្ទុះឡើងការពិភាក្សាអង្គាររវាងកងកម្លាំងសន្តិសុខទូគីនិងបាតុករនៅខាងក្រៅកន្លែងស្នាក់នៅរបស់ឯកអគ្គរដ្ឋទូតទូគីក្នុងអំឡុងពេលដែលប្រធានាធិបតីទូគីរីសាប់តាយិបអេដូកានធ្វើទស្សនកិច្ចនៅក្នុងរដ្ឋធានី Washington រដ្ឋមន្ត្រីក្រសួងយុត្តិធម៌ប្រេស៊ីលកំពុងចាប់ប្រកាន់លោកប្រធានាធិបតី Michel Temer ពីបទពុករលួយនិងការធ្វើឲ្យរាំងស្ទះដល់ប្រព័ន្ធយុត្តិធម៌នេះបើតាមលិខិតចេញដោយតុលាការកំពូលនៃប្រទេសប្រេស៊ីលកាលពីថ្ងៃសុក្រកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នករួមចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25 ម៉ែត្រ